ួរខ្ញុំថាបងថ្ងៃស្ទូចត្រីណាបានត្រីច្រើនម៉េចតាមពិតបងសិតតែត្រីអត់ត្រីធំធំណានិយាយពីស្ពានហ្នឹងមកប្រហែលជា5នាទីមកដល់ស្ពានហ្នឹងហើយមកដល់ហ្នឹងហើយអញ្ចឹងថ្ងៃនេះយើងស្ទូចស្ទូចម្ដងស្ទូចត្រីវិញម្ដងលុយវាបាត់លុយហុកបានលុយនេះក៏បានដែរ
bọ bát môi cái này cũng mà đây đây